បាទនេះពុកម៉ែបងប្អូនអរគ្នាស្បុកក្រងបាទស្បុកក្រងនៅនឹងដើមស្ដៅពុកម៉ែបងប្អូនបាទអឺស្បុកក្រងនៅនឹងដើមស្ដៅនេះអឺមានអ៊ំម្នាក់ក៏ប្រាប់ថាជាអឺថ្នាំជាបាល់ទឹកនោមផ្អែមអញ្ចឹងក៏ឲ្យរស់ស្បុកក្រងដែលនៅនឹងដើមស្ដៅហ្នឹងយើងយកមកដាំទឹកហូបណាហ្នឹងពេលដែលមេវាបោះបង់ចោលណាបុកចាស់ចាស់ដែលមេបោះបង់ចោលទៅបងប្អូនយកមកអឺដាំទឹកហូបទៅបាទគាត់ថាប៉កែហ្នឹងណាអឺអាដើមអឺដើមស្បុកក្រងនឹងស្លឹកស្ដៅហ្នឹងគាត់ថាប៉កែអ្នកកាត់ទឹកនោមផ្អែមគាត់ថាស្ងោហូបបរោបានតែ4 5សបុកអស់តែ4 5សបុកហ្នឹងជាហើយគាត់ថាអញ្ចឹងណាបាទអ្នកកាត់ទឹកនោមផ្អែមហ្នឹងរស់ស្បុកក្រងនឹងដើមស្ដៅហូបតែអស់តែ3 4 5សបុកគាត់ថាជាតែម្ដងចឹងពុកម៉ែបងប្អូនណាដើរជួបសបុកក្រងចាស់ចាស់ឬក៏មិនចាស់ក៏ដោយយើងធ្វើឲ្យវាចេញអស់ចឹងទៅសល់សបុកវិញយើងយកមកដាំទឹកហូបពុកម៉ែបងប្អូនប៉កែណាឬគាត់ថាប៉កែទេអានេះមិនដឹងមិនទេគាត់ថាប៉កែចឹងហ្មងចឹងបងប្អូនសៀចែកគ្នាដឹងណាបាទឲ្យដឹងអស់គ្នាទៅសបុកក្រងនៅនឹងដើមស្ដៅជាឱសថជាបាល់ទឹកនោមផ្អែមបាទជួយ share បងប្អូនណាបាទកាលលោកបងប្អូនណាដើរជួបដើមស្ដៅនឹងមានសបុកក្រងអញ្ចឹងយើងបេះទុកទៅបាទដល់ពេលមេវាចេញអស់យើងដាំទឹកហូបទៅអស់តែ4 5សបុកជាគេថាអញ្ចឹងណាបាទអរគុណច្រើនបងប្អូន។